សាកគិតមើលបើសក់យើងអាចមើលឃើញខ្មោចនឹងស្ដាប់ឮខ្មោចនិយាយបានណាជាពិសេសខ្មោចទាំងអស់ហ្នឹងគឺជាចំនួនចតាយើងតាំងពីនាយមកហើយអ្នកទាំងអស់គ្នានឹងមានអារម្មណ៍មិនដែរដូចជាទូស្រីនៅក្នុងរឿងនេះវិញគឺគាត់បានឃើញខ្មោចបងប្រុសគាត់នឹងចំនួនចតាគាត់ដែលបានស្លាប់ទៅតាំងពីចំណាក់ច្រើនចំនួនមកហើយអ្នកទាំងអស់គ្នាជំរាបសួរសាស្ត្រីទាំងអស់គ្នាជួបជាមួយនឹង admin ជួយម្ដងទៀតហើយថ្ងៃនេះ admin នឹងនាំរឿងមួយប្រភេទរន្ធត់ហើយកំ pl ែងហើយមានរឿងអាចកំបាំងជាច្រើននៅក្នុងសាច់រឿងហ្នឹងចង់និយាយថាសាច់យ៉ាងទឹកភ្នែកតែម្ដងជាពិសេសតួស្រីរបស់យើងគឺគាត់កំ pl ែងខ្លាំងមែនទែនជាមួយខ្មោចបងប្រុសគាត់តើកុំអាចខាតពេលវេលាយូរយើងចូលទៅក្នុងសាច់រឿងទាំងអស់គ្នាបាច់ឆាត់ដបងឡាយហ្នឹងលោកពូម្នាក់បានហៅអ្នកមកទិញផ្ទះហ្នឹងតែម្ដងអីយ៉ាទៅពេលមីងនឹងដើរចូលមកគឺគាត់បានឆ្លងកាត់វិញ្ញាណបងមួយអាវពណ៌តក្រូចហ្នឹងដែលមានឈ្មោះថាមីងគាត់គឺជាម្ចាស់ផ្ទះនៅហ្នឹងហ្មងប៉ុន្តែគាត់អត់ទៅណាទេគាត់នៅចាំយាមផ្ទះហ្នឹងហើយមីងហ្នឹងដឹងជាអ្នកទិញទីម៉ាននេះអ្នកទាំងអស់គ្នាលោកពូហ្នឹងបានណែនាំថាផ្ទះនេះគឺជាផ្ទះដែលគេមរតកមកយូរហើយគឺបារាណតាំងពីនាយមកហ្មងហើយស្អាតអីចឹងទៅត្រូវប៉ាន់ត្រូវអីចឹងទៅដែលអ្នកមីងហ្នឹងមុនដំបូងគឺគាត់នេះគាត់មើលទៅរៀងស្រឡាញ់ដែរអ្នកទាំងអស់គ្នាទៅពេលដើរមើលចុះមើលឡើងស្រាប់តែអ្នកមីងហ្នឹងចង់បោះសក់តែម្ដងហៀមីងរបស់យើងហ្នឹងគឺគាត់ជាអ្នករៀបរៀងគ្រប់អ្នកដែលមកទិញផ្ទះនៅឲ្យទិញបានទេដោយសារនេះគឺជាផ្ទះគាត់បន្ទាប់ពីលងអ្នកមីងម្នាក់នឹងយ៉ាងចាស់ដៃអ្នកទាំងអស់គ្នារត់គ្មានមើលក្រោយទេគាត់ក៏បានសម័យទៅកាគាត់នៅរស់អីចឹងណាហើយដើម្បីបានគាត់ថែរក្សាផ្ទះនេះនឹងស្រឡាញ់ផ្ទះនេះយ៉ាងហ្នឹងឥឡូវយើងត្រឡប់ទៅកាគាត់នៅរស់វិញគាត់គឺជាកូនប្រុសម្នាក់ដែលនៅក្នុងគ្រួសារអ្នកលក់ដូរមួយដ៏ល្បីនៅក្នុងភូមិដែលមុនបងគេហៅថានឹងទូចទេជាកន្លែងលក់បាញ់ឆាវមួយរបៀបថាធ្វើជាប្រចាំតកោគ្រួសារហ្នឹងហ្មងណាប៉ុន្តែគឺអាជីវកម្មហ្នឹងវាកាន់តែរីកដុះដាលទៅដោយសារតែប៉ារបស់ហៀមីងហ្នឹងគឺគាត់យកចិត្តទុកដាក់អីចឹងណាអ្នកទាំងអស់គ្នាដែលធ្វើពង្រីកមុខរបរលក់បាញ់ឆាវហ្នឹងកាន់តែធ្វើល្បីទៅហើយក៏បាត់ហាងមួយយ៉ាងធំដែលលោកតារបស់គាត់ហ្នឹងគឺស្រឡាញ់ប៉ារបស់ហៀមីងហ្នឹងខ្លាំងមែនតើគាត់ក៏បានបកគលសោបានន័យថាបកគលកម្មសិទ្ធិថាឲ្យគាត់ហ្នឹងកាន់កាប់ផ្ទះហ្នឹងនឹងកន្លែងលក់ដូរហ្នឹងអញ្ចឹងណាអ្នកទាំងអស់គ្នាវាចំហេងចន់លហេងហ្មងណាថ្លៃជាម្ចាស់ផ្ទះហ្នឹងហើយហ្នឹងគឺប្រពន្ធគាត់ហ្នឹងគឺឆ្លងទលេដែលជាប្អូនពៅរបស់ហៀមីងហ្នឹងណានេះហើយហៀមីងនេះគឺគាត់សប្បាយចិត្តខ្លាំងមែនតើដែលប្អូនគាត់ហ្នឹងបានឆ្លងទលេtrongថ្ងៃហ្នឹងទៀតហើយចៃដន្យអីអ្នកទាំងអស់គ្នាការសប្បាយរីករាយហ្នឹងគឺវាคล้ายទៅជាទុកសោកវិញដោយប៉ារបស់ហៀមីងហ្នឹងគឺបានគ្រោះថ្នាក់ចរាចរណ៍ហើយស្លាប់នៅថ្ងៃហ្នឹងតែម្ដងហៀមីងរបស់យើងពិតជាខូចចិត្តខ្លាំងមែនតើគាត់ក៏សន្យាថាគាត់នឹងបន្តវេនពីប៉ារបស់គាត់ហើយគាត់នឹងខិតខំធ្វើឲ្យមុខរបរគ្រួសារគាត់នឹងរីកចម្រើនហើយគាត់ក៏ធំឡើងអ្នកទាំងអស់គ្នាហើយគាត់នឹងពិតជាខិតខំធ្វើការបានជាងល្អជាងឪពុករបស់គាត់ទៀតហើយនេះគឺជាប្អូនស្រីពៅរបស់គាត់គឺបានធំហើយទៅកើតថ្ងៃមុនញ៉ែសោះហ្នឹងណាហើយនេះគឺជាការខិតខំប្រឹងប្រែងរបស់គាត់នឹងដែលធ្វើឲ្យប៉ារបស់គាត់នឹងទុកចិត្តទៅលើគាត់និយាយចំទុកចិត្តតាំងពីកូនរហូតដល់ចៅអីចឹងដែលថប់ពីហៀមីងរបស់យើងគឺគាត់ខ្លាយទៅជាម្ចាស់ហាងពេញសិទ្ធមកគឺគាត់យកចិត្តទុកដាក់នឹងការងារហើយថែទាំទីតាំងនឹងខ្លាំងមែនតើថ្ងៃមួយនឹងគឺភ្លៀងកំពុងខ្លាំងគាត់ក៏បានមកជួសជុលដំបូលតទឹកអីចឹងទៅហើយប្អូនស្រីរបស់គាត់នឹងគឺនៅលេងខាងក្រោមតែពេលហ្នឹងគឺប្អូនស្រីរបស់គាត់កំពុងតែរវល់លេងស្រាប់តែមកក្តាំងមកអ្នកទាំងអស់គ្នាហៀមីងរបស់យើងគឺបានធ្លាក់ពីលើចដាលហ្នឹងហើយធ្លាក់បែកក្បាក់តិចតែម្ដងដែលធ្វើឲ្យប្អូនស្រីរបស់គាត់គឺយំយកតែម្ដងឃើញបងប្រុសស្លាប់នឹងមុខអីអញ្ចឹងណាហើយនេះគឺជាមូលហេតុដែលហៀមីងរបស់យើងខ្លាចជាខ្មោចចាំផ្ទះនៅទីហ្នឹងដោយសារតែគាត់មិនទាន់បានបំពេញការងាររបស់គាត់ហើយទៅដោយទាន់ហន់អីអញ្ចឹងអាណិតគាត់ខ្លាំងមែនតើត្រឡប់មកបច្ចុប្បន្នវិញនេះគឺជាគ្រួសាររបស់គាត់ដែលនៅរស់អញ្ចឹងនេះគឺជាម៉ាក់របស់គាត់ហើយក្នុងផ្ទះហ្នឹងមានពូមានមីងមានលោកតារបស់គាត់ហ្នឹងមិនទាន់ស្លាប់ទេគឺនៅជុំគ្នាឡើយដោយពូរបស់គាត់ហ្នឹងដូចយ៉ាងប្រឆាំងនឹងគេទាំងអស់តែម្ដងអ្នកទាំងអស់គ្នាគឺតែងបញ្ចុះប៉ារបស់គាត់ហ្នឹងឲ្យលក់ផ្ទះហ្នឹងហើយខ្មោចនៅក្នុងផ្ទះហ្នឹងគឺនិយាយឆ្លើយឆ្លងតែឯងនិយាយតែឯងអញ្ចឹងទៅដោយសារអ្នកក្នុងផ្ទះហ្នឹងអត់ដឹងថាហៀមីងរបស់យើងមិនទាន់ទៅចាប់ជាតិទេគឺគាត់ទៅដើរចុះដើរឡើងថែរក្សាផ្ទះហ្នឹងហើយគ្រួសាររបស់គាត់ទៅមើលទៅមានសុភមង្គលហ្មងអ្នកទាំងអស់គ្នាឆ្លោះគ្នាពីព្រឹកដល់ល្ងាចរឿងកេរមរតកហ្នឹងឯងដែលធ្វើឲ្យម៉ាក់របស់ពូមីងរបស់យើងចង់ស្លាប់ឯអ្នកទាំងអស់គ្នាពេលហ្នឹងហៀមីងរបស់យើងគឺគាត់ខឹងធ្វើឲ្យជើងធូបកន្លែងម៉ាក់គាត់ដុតមិញឆេះខ្ចាយហ្មងហើយគ្រប់គ្នាក៏ឆោឡោជួយបលុតអីអញ្ចឹងទៅឃីមអ្នកខាងហ្នឹងចោលសិនឥឡូវយើងមកមើលជីវិតរបស់សៃតែនដែលជាប្អូនស្រីរបស់ហៀមីងអ្នកទាំងអស់គ្នាកាលនៅពីទូចឥឡូវគេនឹងដេងហើយគឺគាត់ហ្នឹងដូចជាតារាក៏មិនទេអ្នកទាំងអស់គ្នាមើលចុះមើលឡើងគឺសៃតែនរបស់យើងតាមពិតគាត់គឺជា content creator គាត់ធ្វើអីប្លែកៗដើម្បីថតវីដេអូផុសយក view អីអញ្ចឹងណាមើលទៅពិតជាលយខ្លាំងមែនតើអ្នកមើលរហូតទៅដល់100អ្នកផងគាត់ទៅពិតជាអស់សង្ឃឹមខ្លាំងមែនតើហ្មងអ្នកទាំងអស់គ្នាមិត្តភក្តិរបស់គាត់បានប្រាប់ថាបើនៅតែអញ្ចឹងទៀតនឹងបិទ content នឹងជាមិនខានទេហើយមិត្តភក្តិរបស់គាត់ក៏ឲ្យយោបល់ថាយើងត្រូវរកអីប្លែកៗព្រោះអីអ្នកមើលគេត្រូវការប្លែកៗដដែលអញ្ចឹងអត់មានអ្នកគេមើលទេហើយគាត់ក៏ឲ្យយោបល់ថាឮថាតែហែងមានខ្មោចត្រូវអញ្ចឹងយើងទៅធ្វើ content ខ្មោចនៅទីនោះនាងគាត់ទៅលឺនាងអត់ចង់ចូលផ្ទះទេដោយសារដឹងហើយស្ថានភាពគ្រួសារគេគឺអញ្ញាចេះអមអីអញ្ចឹងទៅនាងអត់ចង់ទៅប៉ុន្តែនាងអត់មានជំរឿហើយអ្នកទាំងអស់គ្នាចង់ក្រោយហ្នឹងក៏នាំគ្នាទៅធ្វើ content នៅផ្ទះខ្លួនឯងតែម្ដងមកដល់ផ្ទះសៃតែនរបស់យើងគឺអត់សូវសប្បាយចិត្តទេអ្នកទាំងអស់គ្នាហើយតំណែងគាត់ឲ្យមួយម៉ាក់គាត់នោះដូចក៏មិនសូវចិត្តដិតដែរគាត់មកដល់ផ្ទះជាមួយមិត្តភក្តិគាត់អញ្ចឹងទៅម្នាក់គេទៅសម្រាប់អស់ហើយសៃតែនយើងហ្នឹងគឺអត់ជឿរឿងខ្មោចព្រាយបិសាចអីទេគាត់ថាបដូនតាប៉ាកែមែនមិនធ្វើជីវិតគាត់អញ្ចឹងទេការងារក៏ពិបាករកអីអញ្ចឹងទៅមកខ្លាំងធ្វើឲ្យឃើញមើលទៅពេលហ្នឹងមកឈប់មកក្រោយមកអ្នកទាំងអស់គ្នាគឺបងប្រុសគាត់ហៅឈ្មោះគាត់ហ្មងគាត់គ្រាន់តែឃើញហើយគាត់ថាបងឯងជាបងប្រុសខ្ញុំមែនពេលហ្នឹងប្រុសមីងរបស់យើងនឹងភ្ញាក់មកហ្មងគាត់ថា
anh mà khinh bong này mến tụi bay hay tôiใส่เยอะก็ใส่เต้นมาเยอะก็ตอนบ้านใหญ่เนี่ยแต่ก็ที่สลับเติงแต่มาดองปุ๋ยกอดคันเคยบงผอกอดยุ้ยตั้งปีกอดนึกไม่เนาะเนื้อปีสลับไว้เนี่ยคือใส่เต้นมาเยอะก็คือกอดบ้านใหญ่ท่าอันจะสอบโอ้ยสอบแบบโดยเปิดคลังดอกกอยเหมือนบงผอเยอะแต่บงผอยังสลับให้แต่ไปให้บงผอให้อ๋อแต่ไอ้อันจะสอบเป้คือบงแมนตัวเป้เนี่ยแต่ก็เนี่ยกอดนั่นก็สลับมาดองเตียนอยู่จำสลับจนมาพายดองมองว่ามุมแต่ท่านั่งไอ้บงผอแมนแต่ไปให้เธอสลับมือแต่ก็เนี่ยปุ๋ยจังเคยอยู่จำเป็นนั่นก็คือกอดจับประดามวนๆเลยนะแต่ก็เนี่ยกอดนั่นก็ใส่ให้เนี่ยแกกอดถึงให้กอดบ้านเคยหูเพียบบงกอดนั่นnó khục ti cái lại khục trang khục đi món cái này được ở cái gì từ bây hai con ban sẽ hai bông bông con thằng phần ta bên là cái lư tê hai mẹ hai pa hai sợi minh mía con đi ở phần ta cứ bông phỏ con ban tiên trong mọi con đang từ đa lên khéo thằng họ bên đang cái nơi tề ăn bên đang cái nơi tề bông con nơi tề sải thang ăn bên đang cái nơi tề từ bây giờ khởi hai bông mặt để chỉ một pẹt con để mau cho mũi cái đĩa nữa tên bây giờ bán hai bông mặt tha con đang khơi máu chay không bông phỏ con anh mình khơi đám điện nơi chân điện từ bây giờ say hello hay còn bên đang đai từ bây giờ thà bên là cái khơi như tét ní cứ bên tại anh tới ôn sợi từ bây giờ cứ sẽ bên bán pẹt bông mặt tha không bao giờ được có anh từ bây giờ được ở cáiจัดเวิร์กบอกให้ตรงแบบนึงก็กอดจิมเลยใครเข้ามาเดี๋ยวให้กอดเจอเลยเสร็จเป็นบ่เยิงพวกไอ้กระทาแต่นั่งมีเข้าแม่เนาะแต่เป็นน้องตรงแบบบ่เยิงปากกาพองไอ้พองกับวีกับบ้าพองจอกในตะกอยแต่ไปบองกอดทาเจ็บบ่ไอ้เนี่ยเธอช่างตีแล้วบัดแพ้ไอ้ปากกาเจ็บกับหลักควงวำคานเตะแต่ไปให้กอดกับบ้านแผลตรงแบบท่าเอาได้กอดบ้านมันขึ้นเข้ามาที่ไอ้ทัวร์ทอมมาได้บ้านเนี่ยอยากชวนไปให้บองกอดได้ใหญ่ดื้อเอาไอ้ติดตู้ใส่บ่เยิงนึงกอดบ้านรถจิงไปตีนึงแต่มาดองให้กอดบ้านโยเรื่องไรได้กอดแผลท่ามือขึ้นเข้านึงตัวแผลลูกตาเหมือนเนี่ยกอดเบื่อตัวดิฉันจันทรายขู่เข้าเองจังได้เนี่ยแต่ก็แค่นี้แต่เป็นนึงคือกอดบ้านแผลท่าการมือขึ้นเข้านึงเป็นมีเฉินยางให้เนี่ยแต่นึงเมื่อขึ้นเตะมีนตายสิเป็นนึงไอ้แต่มือเคยอย่างซาแต่สิเป็นนึงคือมีกำลังปิดใส่อันมือขึ้นขมาวเองจังเตอให้แต่เป็นนึงเนี่ยมันแผลท่านี่เอาจังขึ้นขมาวเอาลูกตานึงก็ช่วยเนียงพองเนียงคลายขมาวคลังอ่ะแล้วแต่ไปให้ลูกตาท่าโอเคเอาเป็นไอ้สิปัญหาจำก็ช่วยแล้วก็มันแผลตัวใส่ใบเยิงนึงเอาโยมแรงเพลิงนึงโยมดังพนัยเตอนึงไล่มือขึ้นขมาวใจเนี่ยต่างគ្នាแต่ไปตัวใส่ใบเยิงจังใหญ่ท่าได้เนี่ยต่างគ្នាมุมมุกจังอ่ะก็จังขมาวติดเตอđóสาวใส่เซ่ฮัลโหลได้ปนใส่ก็nơiแต่เคยให้ประตูเมาส์ก็ตัวบ้านแผลตัวขู่นึงติดตนาการเต้nơiแต่เคยจะได้จังสมดังมาเปาะติดขู่นึงยังขังได้ให้เราไปใส่เอาปากกาจังเขาชั่วเอาให้กดดับมาเปาะเลยกับบ้านปอกกระโฮมนึงติดท่าแต่เมื่อเรามีขึ้นขมาวเต้ตัวใส่ไปยังมาหมดดังเต้แผลมันแผลก็ท่าก็มือเล่นขึ้นขมาวได้ชิโย่แต่ไปเงี้ยเต้อีน่ะไม่นึงก็คือจีบงเผาบกกดnơiแต่เมื่อขึ้นจะได้แต่ไปให้ตัวใส่ไปยังบ้านตลอดมาโหลูกขู่นึงติดลูกขู่กับบ้านท่าจมได้จังกลายจะเฟื่อตามยังตัวใส่ไปยังท่าโอเคแต่ไปมาđóเนี่ยแต่ก็cái gìตัวใส่ไปยังมาขึ้นขมาวแมนแต่ไปบองหลังบองกดนึงก็จังสะเฟื่อท่าปอนกดมือเคยอ่อนแต่ปอนกดธรรมดาเล่นไพ่เล่นคลายไอ้โดยเหมือนเนี่ยคลายในปากกาปากกันให้เนี่ยแต่บอกกดนึงก็บ้านมาเคยหูเพียบโกนให้นังขโมยบอกกดใจบอกกดจังเติมแบบนี้นังช่างงานบอกว่าท่าเธอไอ้ให้ก็ท่านักเลี้ยงแบบนี้ไอ้แต่คือวิจิตรสไตล์บอกกดเองจังเติมสับไตมันเป็นยังบองกดหอบม้ากดไพ่หนังจังประกาศให้กดกับบ้านมาแผลกดถอมเล่นบ้านในพวกไอ้คือวิธีนั้นอันมีประสิทธิภาพได้กดหนังจังสู้ใจแต่เป็นอย่าcho nhiều láng tổng đăng thắc hỏiนั่นก็คือจะขโมยบองเผาบอกหลุนไอ้จังก็เราคุยโยไล่จังแต่มันเอาสารเสร็จเลยซาจะบองปองหลุนไอ้ซอปลาเสร็จเขาให้แต่เป็นเราคุยท่าจะไอ้จะให้บองปองหลุนไอ้แต่ไม่ก็ไอ้จังใบคลายแต่ไอ้ใกล้เคยแต่ไปให้ตัวใส่ท่าจะเอาแต่ก็จังเคยนี่ให้กดก็เอาจะบองเผากดได้ก็เอาบองเผากดให้กดกับบ้านสมัยท่าบองเผาบอกกดนั่นก็คือเธอบักกดให้ที่ไปใส่นั่นก็เอาจังเล่นหมวยกดได้ก็แต่ลูกโดยจังแต่ไอ้ถวยกดอันจัดให้จังเราคุยหัวดำให้เคยเนี่ยจังก็ท่าบองเผาบอตัวใส่นั่งไปจะมีไอ้จอบจะแปะนั่นไงจังไอ้เธอสู้ให้กำคลายไปชมมกได้គ្នាទៅแต่เป็นตัวใส่ก็บ้านมาทั่วตามลูกขู่นั่งទៅก็เอาถูกแผลบองท่าบ่ไอ้เนื้อถั่วไอ้เตี้ยให้ไว้มันจะจับเจี๊ยดหรือก็มีเรื่องไอ้ได้มันตอนสำรักเนี่ยหนึ่งถั่วไอ้สำรักเอาให้ไอ้ตะบ้านสกัดได้พบเองจังแต่ไปให้บองเลยไอ้ประหารครูเองจังก็ก่อนใหญ่គ្នាดังหึงบองก็มันแผลท่ากอดเนื้อนั่งผูกกอดเอาจังเอาหนังเก๋มาเต็งแต่นี่เตะให้ตั้งไปกอดเนื้อนั่งคือลูกปูแต่งแต่ให้เนี่ยมากุเจแต่นั่งเต็งแล้วเขาหนึ่งให้กอดกอดแต่ดิงเนี่ยต่างอ้อนู้เตอเว้นได้ตัวใส่ก็โยนท่าบ่มน้องบองเผาครูนั่งเอาจังไอ้ลูกแต่นั่งเตะให้สัญญาท่านั่งสำรักกลมน้องดอกบองเผาครูไอ้ยังจังเตอโจได้โจเชิงจมูกគ្នាเป็นนี่ปอนใส่ให้น้องบองเผาขมาวนั่งก็กันแต่สนับสนาจมูกគ្នាได้จังบองปอนแค่สหการគ្នាធ្វើមិនឲ្យមានពាក្យចាំរាំថាតែនឹងមានខ្មោចអាកាន់តែល្បីទៅនឹងអត់មានតែគេហ៊ានមកទិញទេហើយបងស្រីគេហ្នឹងគឺគេបានបរៀនបងប្រុសគេឡងដោយគេចោទបងប្រុសថាបងឯងហ្នឹងលងសម្រែពេកលងនឹងបរានគ្មានណាគេល្បីទេអត់សម័យឥឡូវគេអត់លងអញ្ចឹងទៀតទេខ្ញុំមើលកុំណាគេមិនលងដូចបងឯងអញ្ចឹងទេពួកខ្មោចច្រើនតែពាក់អាវពណ៌សហើយសក់វែងហើយគេលងនេះគេដើរចេះដល់អស់គ្នាទូស្រីប្រកាច់សុំប៊ីជើងឲ្យបងនឹងធ្វើតាមទៅពេលបងប្រុសបងខ្លួនឯងឃើញឡើងធុញហ្មងអ្នកទាំងអស់គ្នាហើយគេប្រំពីរបៀបលងចេញតែបងខ្លួនឯងអូយសាមញ្ញអញ្ចឹងធ្វើអញ្ចេះវិញមានអីទូស្រីបើយើងឡើងស្លប់ម្ដងទៀតទៅពេលហ្នឹងក៏ចាប់ផ្ដើមសកម្មភាពទៀតមានការរៀបរាប់រៃរ៉ាប្រាប់អីអញ្ចឹងធ្វើមិនអីអញ្ចឹងទៅណាបងអូនស្រីនឹងបងប្រុសចូលដៃចូលជើងគ្នាសាហាវហ្មងគឺគេចាប់ផ្ដើមវិវត្តផែនការគេហើយដោយថ្ងៃហ្នឹងគឺលោកពូរបស់គេហ្នឹងបានវ៉ាន់មួយមកទិញហើយគេធ្វើមកនាំផ្លូវនាំអីនឹងលយហ្មងទូស្រីបើយើងក៏ល្បីអត់ក្រក់ដែរចេះដល់អីអាអ្នកទិញហ្នឹងវារបៀបថាចង់លេបខៃទូស្រីបិទទ្វារបិទអីទូស្រីគេធ្វើខ្លាចអីអញ្ចឹងស្រាប់តែគេសញ្ញោជាមួយបងគេចាប់ផ្ដើមទៅស្រាប់តែមានអីអ្នកទាំងអស់គ្នាចេញក្បាច់មកដូចស៊ុំប៊ីអញ្ចឹងមានអីមានតាំងពីសក់
เวนช่องก็ไอ้เนื้อตาเนื้อประกัดประกันจงงบจงรู้ตอนบ้านจอใจไอ้พองรถบัดเชิงซอดเปรียบตั้งปีตั้งใบหมองให้บ้องเผาท่าเจปนังบ้านเนื้อตัวใส่ทั้งนึกฟันติดเป็นนังบ้องนังจีว่าทนบ้องหลุดไอ้หมองให้คอมเมนต์การวิเคราะห์เนี่ยเธอเทิงไปติดเองจังกันน่ะเกทานเนื้อควาชปอนเดี๋ยวใส่ตัวใส่เนื้อก็บ้านแต่จดโดสบายบ้องขบปอนเนี่ยแต่อเนี่ยพวกไอ้คอมเมนต์ได้คันเป็นการสหการมวยมันแพ้ควาที่เนี่ยแต่เนี่ยอ้อยประกาศปอนมวยยันเตอร์ถ้าการนั่งเป็นขมาวห้ามเนี่ยมาเต็งเองจังกันน่ะให้ใบเนี่ยนั่งเนื้อจมูกเนี่ยบ้านใต้เนี่ยในเมื่อคืนบ้องเผาควันนั่นคือแต่ปอนใส่ควาเต้ปรงมาปัดบ้านเคยเนี่ยบอกเคยยังประกาศใบเตอร์คือใครขมาวพงไงมุ้ยนั่งเป็นขู่ขมาวมาเหี่ยงประกาศได้เนี่ยแต่เนี่ยให้บ้องให้น้องปอนแกนั่งเถียมจังเหี่ยงก็เหี่ยแผ่นกาลงขู่นั่งบ้านใต้ขู่นั่งแกคลั่งได้เป็นกำซัลเป็นเองจังได้ถอยบ้องแกเถียมลงในขนมเปียงนี่เนี่ยแต่เนี่ยจับดำทับตาเท้าไม่ปอนใส่เดินใจเลือดนั่งท้องมาทับงอไปแล้วงอมาแล้วคิดอะไรไอ้ปอนนั่งก่อนแต่เคยบ้องจังก็จ้างนั่นเนี่ยไม่ขมาวยังขู่ช่วยดังไว้ยังจังก็น่าที่จ้องเธอมาจากขู่นั่งชับเจนแต่ไปขู่นั่งจริงแต่บ้านแต่เนี่ยขมาวนี่จังหวะมาดองเทียนแม่ลังตาหักจอตามจะระไดให้นี่กัดมาดอปะตอเทียนนั่งคือหลกตาบอกว่านั่งเหี่ยงเวงเองจังนะให้นี่จิมมินไพลเปอร์ดอกบอกก่อนมาขู่ซานั่งก็มีแต่มินเปอร์นั่งแต่ได้ยจะตกดันนั่งหลกตานั่งอ๋อกอดช่วยมือไทยพวกขมายไทยก็นั่งช่วยรำลึกการจองจำบอกพวกขมายลังเว้นพวกไอ้กอดเพลย์เนี่ยต่างคณีให้แขกเป็นนั่งเว้นจอบประดาวคือซีซัดฮอตเชียมคณีหมอบอกปนไอ้นั่งแตนให้นั่งเฮียมินบะเยิงกับปงแต่เล่นเพลงเฉียงจมูกคณีมือเตอร์อย่างสนับสนุนหมอไงให้โปรมินบะเยิงหลังเสร็จเพลงหมอกอดแผลทาบอกอดปิดบองเตอร์ไอ้เนี่ยใบตนาเต้นมือไทยมาเตอร์ได้ซาไตก็ไอ้ไตขอดึกบอกเมียกาไทยมาเองจังนะปนใส่บอกกอดทามาเอาจะจัดยมเมย์มาสลังจะบองไอ้เนี่ยจังกอดเอาเถการยมเมย์แต่ไปบองแผลทามันแมนโดยไอ้ก็เตะแต่ไปปนใส่ทาเชไม่ก็แมนโดยก็คือขบคณีตั้งแต่กระทาเนียงนั่นก็คือเจียกนสไลด์โดยจังไรแต่กอดการมาเพลียมถอยปวดบอกกอดสลับให้ถอยบองบอกกอดสลับเตียนให้บองขอบรรลุทาวีแมนจังเจียปาราไฮตาให้ปนใส่นั่งกอดเจือได้บองกับบานแผลทามาคือสลังไอ้เนี่ยนะไปได้ไอ้จริงปิดเตะห้าก็ตั้งแต่ยมให้เอาตุกทอดไอ้ละหดปนใส่นั่งกอดเจือจังบองแผลทานเยอะหนึ่งถอยไอ้เจือแล้วหมอกโจแตงหมวยเยิงกอดกับบ้านให้ขู่ซามาชุบจุ่มคณีจะมันเช้าจุ่มคณีจังโดยซาแต่ขู่ซานั่งคือระเบียบท่าวิไอ้ดำนางไอ้มวยได้นะไปได้ยังถอยนุ่มมันเช้านั่งคือถอยขู่ซามาจุ่มคณีหอบจุ่มคณีเองจังนะให้นี่คือเชียระเบียบท่าหมกระบอกขู่ซาเองจังได้ถอยขู่ซานั่งมีเพียบกับได้หลังเวงจังแต่นั่งคือตัวใส่ใบเยิงนั่งบ้านไปเชนสนาได้ทำไปได้ออฟได้ในต่างคณีคือเปลืองบอมกอดในแผลแล้วท่าถอยนี่ถอยนุ่มเองจังโดยสควอปลายสควอไอ้จอมถอยหลังลอยมองได้ไปนั่งคือสับไตเราไปจ่ากอดนั่งกอดมีสนุกจัดเลยคนไอ้ได้มันอุดคลังเหมือนแทนมองแต่ไปนั่งสับไตบองกอดทานจังไอ้จำบองจุยแต่เป็นนั่งคือกอดบ้านโจนึกน้องหุบเอากอดเฮาเยอะจุ่มเลี้ยนจับบอกกอดก็คือจุ่มเลี้ยนเหมือนแทนโดยซาแต่กอดมีจุ่มเลี้ยนนั่งต่อปีป้าบอกกอดเนี่ยต่างคณีให้เนี่ยน้องแก้นั่งมีหน้าเกมีจุ่มเลี้ยนจับบัญชาหรือหนึ่งชั้นโดยเฮียมินแบบเยอะไงแต่ฝอยไม้บอกกอดแล้วลงยมมองเนี่ยต่างคณีระเบียบท่าลงเพิ่มขึ้นโกนใส่บอกหลุนอันปากไก่นึกท่าเติร์เจ้าแต่เฉินชนะให้มาเว้ยเนี่ยมีจุ่มเลี้ยนนั่งได้อันประตูวงตะโกบอกกอดเองจังนะทำเป็นเมียนหนาเฮียมินแบบเยอะสอพอต่อไปจัดนมให้นั่งมานั่งก้นใส่เกนั่งมานั่งแขวแน่เกมาช่วยเลี้ยงระบบไอ้ไม้เกเอาเองจังเตอร์โดยซาบนนั่งแม่กอดเธอเอาละเลียดได้จังแน่ให้มือเตอร์คนไม่หนังไม้จับดำโยจับเนี่ยติดใจปันใต้ยิงทันดังไอ้ห้องใหญ่ดอลเรื่องปกบอกกอดใหญ่ดอลอะไรตะการบอกกอดเตอร์ตัวใส่ใบยืมคังทำเมอร์เพลียมแต่มาดองโดยซาขบเนี่ยกระทากอดนั่นคือจิมหรือจิมไรให้กอดจองโจแต่นั่งเวนี่ไม้กอดเจตลวงแต่เป็นไม้กอดสโลว์ได้เนี่ยต่างกันนี่ไอ้คนกอดนั่นเจตจะโยนจะล้อมจมูกไม้ขลุ่นไอ้ถ้าเอาสลายขลุ่นเองจังกันมาดอเป็นยำนมบันเช้าจุ่มเคลียร์จังเตอร์ให้มิงมีบอมปองกอดนั่งมาจุ่มเคลียร์จิวเซนเนี่ยมิงตีปีแต่สอบใครนี่ฮะคือหมดได้คลังเหม็นแตนสู้ตัวใส่กายยกไปได้ให้แผลคายมาเองจังก็ได้อีจิตคลังเหม็นแตนยี่จ้องจิตล้างก่อนยี่ดอป้าให้น้องบองพอตัวใส่เดี๋ยวตัวใส่น้องแบบเรามาเทปันแต่ก็คำถอดมาเนี่ยต่างกันนี่ดังทำมิงบอกกอดมอสกายแต่เป็นน้องปันใต้ไม่บอกกอดว่านี่คือถอดบ้านเนี่ยอ๋อคือคือบอมยี่บุรีคนก่อนละคนจังกอดกับบ้านโยตักแต่กับพงแต่เลี้ยงนั่งโยมาแจ๊แต่เลยบองบอกกอดนั่งแต่มาดองได้ทั่วไอ้ขุกนี้พยาบาลคลังเหม็นแตนก็มีการชลูกนี่เป็นนั่งจังเต๋อให้ไม่บอกกอดนั่งกับบ้านมาล้วงกอดเองจังให้ทั่วไอ้ไม้ให้น้องโกนนั่งก็โยจัดนี่ให้เป็นที่ให้ไม้น้องโกนเกก็ถือนี่ไว้ไงพวกไอ้มนนั่งก็กอดดังท่าไม้บอกกอดได้คำกาเปียกอนจังนะได้เห็นเป็นใบเยอะก็ขึ้นไม้ให้น้องโกนใส่ถือนี่ไว้ยังคือก็สบายจัดคลังเหม็นแตนให้ไม้น้องโกนใส่เกก็บองแต่เลี้ยงจานจุ่มนี่ให้ใส่ล้างเกตับซ่าจมูกนี่เกทอดรูปจมูกแม่เกทั่วคำแทนแบบทำมีสุภาพมงคลคลังเหม็นแตนเป็นแดนจังเตอร์คือเห็นเป็นใบเยอะก็กอดกันแต่เมียเราแต่ยังทุ่งสบายจังมุนคลังพวกไอ้ก็กอดมีการชอบจมเปียเรื่องแต่เนี่ยแต่น้องโอนกอดให้น้องไม้กอดได้แต่กอดมาจริงตั้งนานจังนะพวกไอ้ตอนบ้านเราเสียหายที่สบายเรียบตัวใส่เยอะมีแต่มาแพร่อะไรบัดแต่วันง่ายโดยซาแต่เป็นนี่ฮะคือมิงตีปีแต่ช่วงมวยหมักกอดมาเนาะคือหายขู่ขมอยมันจับขมอยเนี่ยนึกน้องแตงนึกเอาให้อังลุแต่ลูกขู่จันแซ่ได้เพราะไม่แต่ถนนจมูกตัวใส่เยอะทำบิดดังมาช่วยตัวใส่ยังเราเนี่ยคือกอดมันดังหึงให้ก็ปัญญาเข้าให้ตัวใส่เอามาเลื่อนกอดมีปัญญาแผลเองจังนะแต่ให้กอดกับบ้านโยอารุกสำลักมวยดอกบัวตัวพอนั่งดำนางตัวพอนั่งโยแต่ช่วยกอดก็ถ้าเอาโยแต่ลื่นนะแต่คำที่ขู่นั่งถ้วยจับให้บองไอ้หนึ่งเลยใหญ่ตัวใส่ก่อนแต่ลื่นนั่งคลิปให้ห้องไอ้พองเนี่ยต่างกันเนี่ยเป็นนั่งกอดกับบ้านที่เติมมวยไม้กอดตะเวนให้ปัญญาโยอ่ะบอกนั่งเติมเนื้อหลายคำที่นั่งแต่ไปให้ก็มีกรุธาชราจรนะการล้างชลูกขนาดเป็นนั่งให้ยิ่งจำทำไมเอาตัวใส่นั่งเติมตอนเปย์จำนายในทางในวันคือมัดแผลบ่ตัวใส่ช่วยระเบียบท่าไปเหยียบเปย์ปันแต่บ้านไปยาวเนี่ยต่างกันเนี่ยมีแตงปีแต่บ่ตัวใส่เตี้ยได้ก่อนเวงดังไอ้ก็มาช่วยได้เนี่ยต่างกันเนี่ยเป็นนั่ง
តែពេលស្រាប់តែតួផលយើងមុនដំបូងគាត់ថាជាគ្រូបោកក៏គ្នាមានដឹងណាតែពេលមកដល់យើងលេងជាមួយគ្រូនឹងដែរប៉ុន្តែតែពេលហ្នឹងស្រាប់តែភ្លាមហ្នឹងគឺគាត់បានទទួលនឹងអាថាមកពលសល់របស់គ្រូនឹងហើយក៏ធ្វើឲ្យគាត់ពិបាកទ្រាំមែនទែនរហូតដល់គាត់ហ្នឹងរលាយបាត់ដែរអ្នកទាំងអស់គ្នាពេលហ្នឹងគឺតួស្រីបានមកដល់ប៉ុន្តែគ្រប់យ៉ាងយឺតពេលហើយដែលម៉ែរបស់គាត់អត់ដឹងរឿងអីសោះតែម្ដងឃើញកូនរបស់គាត់ហ្នឹងមកយំមកស្រែកនៅមុខភ្នូលបងអញ្ចឹងទៅគាត់ក៏បានលួងថាបងស្លាប់យូរហើយប៉ុន្តែគាត់ថាអត់ទាន់ស្លាប់ទេគោលរបៀបថាអារម្មណ៍គាត់នៅអញ្ចឹងអ្នកទាំងអស់គ្នាតែពេលបងគាត់លាយអស់អញ្ចឹងទៅម៉ែគាត់ក៏បាននិយាយប្រាប់គ្រប់យ៉ាងថាកាលនៅពីទូយកបងគាត់ហ្នឹងគឺជាបងប្រុសម្នាក់ដែលប្រកែកខ្លាំងមែនទែនគឺការពារម្ដាយហើយការពារប្អូនស្រីទៀតបន្ទាប់ពីឪពុកគាត់បានស្លាប់ទៅអញ្ចឹងណាអញ្ចឹងគ្រប់យ៉ាងគឺគាត់កាត់ជាមេគ្រួសាររបស់ផ្ទះហ្នឹងហ្មងហើយតាគាត់ហ្នឹងក៏របៀបថាជួយណែនាំបណ្ដុះបណ្ដាលអីអញ្ចឹងទៅហើយគាត់ហ្នឹងការពារប្អូនគាត់តាំងពីគេប៊ូលីប្អូនគាត់ក៏គាត់របៀបថាដូចនៅកន្លែងនេះអញ្ចឹងគឺគាត់ត្រូវគេវាយដោយសារគាត់ការពារប្អូនគាត់គេប៊ូលីប្អូនគាត់បានគាត់ហ្នឹងអត់ទៅលេងជាមួយប្អូនគាត់កុំឲ្យប្អូនគាត់បារម្ភតែពិតគាត់លាក់អីអញ្ចឹងអ្វីគ្រប់យ៉ាងត្រូវបានបកស្រាយអស់ហើយដែលធ្វើឲ្យតួស្រីរបស់យើងហ្នឹងគឺខឹងខ្លួនឯងខ្លាំងមែនតើហ្មងដែលទៅដឹងពេលនេះហួសពេលដែលទាន់បានប្រាប់ថាស្រឡាញ់បងមួយម៉ាត់ផងបងទៅចោលបានគឺនាងការទុកខ្លាំងមែនតើមកកន្លែងមាត់ទឹកម្នាក់ឯងហើយសរសើរប្រូម៉ាត់របស់យើងយកទៅទុកដាក់ក្នុងមិត្តភក្តិខ្លាំងមែនតើយកអីញ៉ាំអញ្ចឹងហើយតួស្រីនេះគ្នាញ៉ាំមកចូលកំពុងខូចចិត្តរឿងបងប្រុសផងតែពេលហ្នឹងសាប់តែឃើញមានពលឺភ្លើងមួយហ្នឹងមកផ្ដុំគ្នាប្រកាសជាបានរូបបងគាត់អញ្ចឹងមិនន័យថាពលឹងបងគាត់អត់ទៅទេប៉ុន្តែចៃដន្យអីពលឹងហ្នឹងគឺរបៀបថាខ្សោយខ្លាំងមែនតើដែលមើលតែមិនចង់ឃើញដែលធ្វើតួស្រីរបស់យើងគាត់តែឃើញប៉ុណ្្នឹងអត់ឲ្យបងខ្លួនទៅណាទេក៏រត់ទៅអោបនៅពេលដែលគាត់អោបទៅស្រាប់តែថាមកពលអ្វីម្យ៉ាងឯងកាត់ជាវិញ្ញាណខ្មោចដែលមានលក្ខណៈដូចដើមវិញណាអ្នកទាំងអស់គ្នាពិតជាអស្ចារ្យខ្លាំងមែនតើពេលហ្នឹងតាមពិតយើងដឹងថាដោយសារតែក្តីស្រឡាញ់បងប្អូនគេហ្នឹងបានធ្វើឲ្យតួប្រុសរបស់យើងហ្នឹងមានថាមកពលហើយមកដូចជាវិញ្ញាណដើមវិញហើយពីអ្នកហ្នឹងគឺសប្បាយចិត្តខ្លាំងមែនតើដែលបានជួបគ្នាម្ដងទៀតថ្ងៃបន្ទាប់មកតួស្រីរបស់យើងបានរៀបចំពិធីសែនដូនតាអីអញ្ចឹងជួបជុំគ្នាអញ្ចឹងណាហើយក៏មានការញ៉ាំអីជុំគ្នាចាក់បញ្ឆៅជុំគ្នាអីអញ្ចឹងទៅមើលទៅអ៊ូអរខ្លាំងមែនតើតួស្រីរបស់យើងមានតាណាឆ្ងាយទេគឺនៅតែហ្នឹងគឺសម្រាប់ថតប្លុកការងាររបស់គាត់នឹងឯងគឺយកអាពេលជួបជុំដល់សប្បាយរីករាយមានសុភមង្គលរបស់គាត់ហ្នឹងយកទៅថតធ្វើប្លុកផុសនៅក្នុង page របស់គាត់ហើយអាការរៀបចំពិធីបុណ្យជួបជុំគ្រួសារអីចឹងវាធ្វើឲ្យតួពីមីងរបស់យើងហ្នឹងគឺគាត់មានធម៌ពលខ្លាំងឡើងវិញអ្នកទាំងអស់គ្នានិយាយចំអត់ព្រាលដូចមុនទៀតទេឥឡូវគេពេញលេញហ្មងហើយគាត់បានថាថ្ងៃហ្នឹងគឺជាថ្ងៃជួបជុំចរន្តចតារបស់យើងហើយជាថ្ងៃដែលគាត់ហ្នឹងមានសប្បាយចិត្តខ្លាំងបំផុតទោះស្អីបើយើងថាចេះខ្ញុំចង់ឃើញប៉ាព្រោះអីតាំងពីកើតមកអត់ដែលឃើញប៉ាសោះតែពេលហ្នឹងសាប់តែបងប្រុសគាត់ហ្នឹងថាចេះអញ្ចឹងចាំបងជួយធ្វើឲ្យឯងមើលឃើញគ្រប់គ្នាតែម្ដងប៉ុន្តែឯងធ្វើកុំធ្វើឲ្យឃើញណាលឿនឯងធ្វើធម្មតាបានហើយមើលបានហើយតែពេលឲ្យបងគាត់ហ្នឹងជួយបើកភ្នែកឲ្យគាត់ហើយគាត់ក៏បានឃើញព្រលឹងដូនតាគាត់ទាំងអស់មិនឃើញតែពុករបស់គាត់ម្នាក់ទេគាត់បានប្រាប់អូនគាត់ថាធ្វើកុំឃើញធ្វើធម្មតាទៅឲ្យកុំខ្លាចអីគឺជាចរន្តចតាយើងច្រើនជំនាន់មកហើយបានតិចក្រោយមកចេញមកក្រៅវិញស្រាប់តែជួបប៉ារបស់គាត់មែនអ្នកទាំងអស់គ្នាព្រលឹងប៉ាហើយនឹងកូនគេបានជួបគ្នាណាដោយកូនគេអត់បានប្រាប់ណាគេថាខ្លួនអាចមើលឃើញព្រលឹងប៉ាខ្លួនឯងបានទេព្រោះអីមិញបងគាត់ប្រាប់ថាកុំឲ្យណាគេដឹងហើយអាណិតប៉ាគាត់ខ្លាំងមែនតើឃើញកូនស្រីក៏មិនអាចអោបបានដែរហើយគាត់ក្នុងចិត្តថាគាត់គឺជាប៉ាអត់ល្អអីចឹងទៅដែលចាក់ចោលកូនអត់បានមើលថែកូនដោយផ្ទាល់អាកូននេះវិញគឺរំជើបរំជួលក្តុកក្តួលខ្លាំងមែនតើពេលឃើញប៉ាខ្លួនឯងនៅមុខប៉ុន្តែមិនជាមនុស្សបែរទៅជាព្រលឹងខ្មោចវិញអញ្ចឹងណាដោយរៀបចង់និយាយថាពេលផុសអីផងយំទុកចិត្តអត់បានដល់ពេលហ្នឹងស្រាប់តែមិត្តភក្តិគាត់មកសួរហែងកាត់អីហ្នឹងទៅផ្ទះលាលោកហ្នឹងទៅក៏ប្រឡប់វិញថាអីទេខ្យល់ចូលភ្នែកអីចឹងទៅតែពេលឲ្យកាត់មកតុកអ៊ីមីងរបស់គាត់នេះគឺកម្ពុជាមនុស្សហ្មងអ្នកទាំងអស់គ្នាគឺអួតម្នាក់អួតហើយបែងចែកទ្រព្យសម្បត្តិអួតថានេះគួរតែបានរបស់ឯងអានោះគួរតែបានរបស់គេអីចឹងទៅដែលធ្វើឲ្យតួស្រីយើងទ្រាំបានទេប៉ុន្តែអ្នកដែលទ្រាំមិនបាននោះគឺបងប្រុសរបស់គាត់ដឹងរឿងទាំងអស់អួតអាម៉េចតែពេលហ្នឹងស្រាប់តែចូលខ្លួនបងស្រីគាត់ហើយនិយាយបាច់ហើយនិយាយទាំងអស់និយាយចំណុចខ្សោយរបស់មីងមារបស់គាត់ទាំងអស់ដែលជាមនុស្សមិនឲ្យឈប់អួតទៀតទៅអញ្ចឹងទៅដែលធ្វើឲ្យគាត់អ្នកនៅក្នុងហ្នឹងថាពិតឆ្ងល់ខ្លាំងមែនទែនតួស្រីកើតអត់តហ្នឹងមិនដឹងរឿងសម្ងាត់របស់មីងមារបស់គាត់នៅចដូនចតាគេប្រហែលជំនាន់នៅក្រោមនៅខាងក្នុងវិញស្ដាប់ឮទាំងអស់ហើយកាន់ជើងចៅទួតចៅលួតចៅលាល្អចៅចដូនចៅទួតចៅលួតចៅលាអូយើងគេសាតគេអបអសាតគឺកាន់ជើងចៅគេតែម្ដងហើយម្នាក់ហ្នឹងចដូនចតាហ្នឹងគឺស្អប់ដោយសារមីងហ្នឹងគាត់ចង់លក់ផ្ទះហ្នឹងឲ្យតែលក់ផ្ទះហ្នឹងបានចដូនចតាគាត់នៅឯណាហ្នឹងបានចដូនចតាកាន់ជើងចៅស្រីហ្នឹងដោយសារតែចៅស្រីហើយនឹងហ៊ីមីងហ្នឹងគឺជាអ្នកប្រឆាំងតែពីរអ្នកគាត់ដែលអត់ចង់ឲ្យលក់ផ្ទះហ្នឹងអញ្ចឹងបានជាមូលហេតុដែលចដូនចតាគ្រប់គ្នានៅស្រឡាញ់តួស្រីយើងហើយកាន់ជើងតោះពីជេពូមីងរបស់គាត់ហើយគឺគាត់រត់មកក្នុងហ្មងពួកអីមីងគាត់អត់មានចេតនាទេគឺខ្មោចអ្នកចូលគាត់តាហើយគាត់ភ័យខ្លាចម៉ែគាត់ជេរទៅពេលម៉ែគាត់មកដល់អ្នកទាំងអស់គ្នាមុខនឹងមាត់ហ្មងទៅពេលមកដល់ឲ្យមេដៃកូនហ្មងថាកូនជេរបានល្អហើយពីអ្នកបងហើយនឹងប្អូនគេហ្នឹងគាត់តែបានដៃទៀតអសប្បាយខេខប់បានម៉ែទៅសើបងប្រុសគាត់ថាគាត់ចិត្តអស់ពេលតែអ្វីដែលនៅបារម្ភមួយគឺរឿងមួយនឹងតែម្ដងគឺគាត់បារម្ភរឿងកេរមរតកដែលថាផ្ទះហ្នឹងចាច់ឲ្យណាគេហើយដោយសារតែតាគាត់វិញអត់ដឹងថាតាគាត់ចាច់ឲ្យណាគេទេអ្នកទាំងអស់គ្នាអញ្ចឹងទៅក៏ទូប្រុសយើងបានឲ្យប្អូនស្រីហ្នឹងទៅរកបណ្ដាំកេរមរតកហ្នឹងនៅកន្លែងជើងធូបហ្នឹងដឹងទៅមើលទៅឃើញហើយទៅពេលយកមកហើយគាត់ក៏យកមកឲ្យតាមើលហើយចង់គាត់បានដឹងថាតាមពិត
ពិតមុនហ្នឹងគឺតាបានសញ្ញាដាក់ឈ្មោះទូរស័ព្ទយើងរៀងចម្លែកដែរហើយគាត់ក៏មិនចង់បានដែរទៅពេលបានផ្លេចបានគាត់ដឹងថាមិញហ្នឹងបងប្រុសគាត់ចូលតាគាត់ទេអញ្ចឹងវាមិនមែនជាការពិតទេហើយគាត់ក៏អត់ចង់បានទ្រព្យសម្បត្តិហ្នឹងអស់ដែរហើយទូរស័ព្ទរបស់យើងគ្រាន់តែចង់សម្រេចក្តីសុបិនធ្វើ content creator ទៅគាត់មិនចង់ខ្លាយជាអ្នកមកចាក់បាញ់ឆៅឬក៏បន្តវេនអ្នកផ្ទះហ្នឹងអីដែរធ្វើឲ្យបងប្អូនពីហ្នឹងមានចំនួនជាមួយគ្នាម្ដងទៀតអ្នកទាំងអស់គ្នាដោយសារតែបងប្អូនគាត់អត់ព្រមទទួលទេហើយគាត់គឺទុកចិត្តតែលើបងប្អូនគាត់ម្នាក់គាត់ដែលអាចជួយថែរក្សាផ្ទះហ្នឹងបានអីអញ្ចឹងណាឆ្លោះគ្នានៅក្នុងសក់តែនៅក្រៅនេះឈូឡើងតាមពិតគឺម្ចាស់បំណុលពូទី1ហ្នឹងតែម្ដងគឺមកវាយពូទី1ហ្នឹងនឹងទ្រមនៅក្នុងកម្មវិធីសែនដូនតាហ្នឹងណាតែពេលហ្នឹងស្រាប់តែតួស្រីហើយនឹងបងខ្លួនហ្នឹងចេញមកក៏ឃើញបេតិកាហ្នឹងហើយក៏ជួយហើយរបៀបថាចង់វាយបងអូនស្រីគេផងហ្នឹងតែពេលហ្នឹងបងមីងយើងហ្នឹងចូលនៅក្នុងខ្លួនកូនចៅអាអ្នកលេងហ្នឹងហើយយកទៅវាយអាអ្នកលេងហ្នឹងវិញតែគ្រប់គ្នាហ្នឹងមើលទៅមានការឆ្ងល់ជាខ្លាំងតែម្ដងស្រាប់តែកំពុងតែញ៉ាញហ្នឹងគឺស្រាប់តែឃើញលោកពូទី1ក្រោកឡើងរយកកបិតចាក់ប៉ុន្តែតែពេលចាក់ទៅមិនចាក់ចំពួកអាអ្នកលេងណាទៅចាក់ចំម៉ាក់របស់តួស្រីអ្នកទាំងអស់គ្នាតែម៉ាក់តួស្រីស្លាប់ទៅតែពេលហ្នឹងតួស្រីរបស់យើងនឹងធុតចិត្តខ្លាំងមែនតើហ្មងតាមពិតលោកពូគាត់អត់ចេតនាទេគាត់មានបំណងទេតែពេលហ្នឹងស្រាប់តែម៉ាក់របស់គាត់នឹងស្លាប់បានហើយក៏កាត់មកដល់មន្ទីរពេទ្យវិញហើយតាមពិតម៉ាក់គាត់ហ្នឹងគាត់តែលបធនធរអ្នកទាំងអស់គ្នាអត់តាន់បាត់បង់ជីវិតទេរៀងធូរចិត្តបន្តិចបន្ទាប់មកគាត់ក៏បានត្រឡប់មកផ្ទះតែពេលហើយ ET1 ដែលជា E1 ដែលកាចញ៉ាច់ញ៉ៃទៅអ្នកទាំងអស់គ្នាបានរកឃើញអាកដាស់បោះប៉ាគាត់ហ្នឹងថាបកគលមកដល់ឲ្យតួស្រីហើយថាជាល្បិចតួស្រីដែលខ្លែងបន្លំលិខិតនឹងមកអញ្ចឹងណាហើយខំទូស័យខ្លាំងមែនតើតែក្មេងសោះហ្នឹងហ៊ានធ្វើរឿងបែបហ្នឹងហើយជេរប្រមាថគាត់ទាំងអស់ហ្នឹងតាមពិតចង់បានទ្រព្យសម្បត្តិខ្លួនឯងសោះគាត់ដឹងពីចម្រិតគាត់បានយល់ថាទូស័យហ្នឹងគឺជាមនុស្សចរិតអត់ល្អអីអញ្ចឹងទាំងម៉ែទាំងកូនអីអញ្ចឹងទៅដែលផ្ទះទូស័យហ្មងតែពេលហ្នឹងសាប់តែលេចមុខពៅអ្នកទាំងអស់គ្នាកូនប្រសាពៅនៅផ្ទះហ្នឹងត្រូវពៅដែរគឺគាត់ចេញមកដែរគាត់ថាអត់មានទេទ្រព្យសម្បត្តិហ្នឹងគឺជារបស់គាត់នឹងប្តីគាត់តែប៉ុណ្ណោះដែលគាត់បានយកกระดาษមួយទៀតគឺกระดาษដែលជាអក្សររបស់តាហ្នឹងហ្មងហាអញ្ចឹងបានមកពីណាទៅกระดาษនៅក្នុងផ្ទះហ្នឹងច្រើនមែននិយាយចំបដាំមករបស់អីច្រើនមែនតែពេលធ្វើឲ្យគ្រួសារមកគ្រួសារហ្នឹងគឺអញ្ញាពេញហ្នឹងហ្មងឆ្លុះគ្នារឿងបដាំមករំដកហ្នឹងអ្នកទាំងអស់កំពុងប្រកែកគ្នាហ្នឹងសាប់តែលោកតាគាត់បានចេញមុខមកតែម្ដងហើយក្នុងសភាពថាគាត់ជាមនុស្សធម្មតាគាត់អត់មានឈឺអត់មានអីទេអ្នកទាំងអស់គ្នាអញ្ចឹងណាការពិតបានលាតតាហើយគឺលោកតាហ្នឹងគាត់អត់មានឈឺបាត់ការចងចាំអីទេគាត់គ្រាន់តែអត់ចង់ឲ្យកូនហ្នឹងមករំខានគាត់រឿងចែកកេរមរតកហ្នឹងគឺជាការសម្រេចចិត្តរបស់គាត់បើឲ្យមួយអត់មួយបើឲ្យមួយអត់មួយមានការចំណែនអញ្ចឹងធ្វើឲ្យកូនគាត់បែកបាក់សាមគ្គីអញ្ចឹងទៅហើយតាមពិតទៅគ្រប់គ្នាហ្នឹងគឺនឹងសោកហ្មងអ្នកទាំងអស់គ្នាដោយម្នាក់ហ្នឹងគឺមានគំនិតអាក្រក់រៀងខ្លួនតែម្ដងជាពិសេសពៅហ្នឹងដែលជាកូនប្រសាស្រីហ្នឹងគឺជាអ្នកចាត់ចែងទាំងអស់តែម្ដងដែលកណ្ដាស់ហ្នឹងគឺគាត់នៅចិត្តប៉ាគាត់ហើយគាត់ខំធ្វើជាបរិញ្ញាអសរឲ្យប៉ាគាត់ហ្នឹងតាមពិតអត់ទេគឺបរិញ្ញាសរសេរអសរដើម្បីផ្ទេរឈ្មោះឲ្យប្តីគាត់អញ្ចឹងណាហើយតាហ្នឹងក៏ធ្វើតាមទៅបើចង់បានអញធ្វើតាមហ្មងទៅលេងមកដាហ្នឹងសិនតាមពិតជាល្បិចកលរបស់លោកតានឹងដែរហ្នឹងណាតែពេលហ្នឹងគឺគាត់បានរៀបរាប់ឲ្យអស់ហើយថាគាត់អត់បានមានសិទ្ធអីក្នុងការចែកកដាស់ចែកបណ្ណាមរតកហ្នឹងទៀតទេដោយសារតែផ្ទះហ្នឹងគាត់លក់អស់ហើយហើយគាត់ក៏បានគិតវែងឆ្ងាយដែរគឺលក់ហើយយកលុយមកចែកឲ្យកូនស្មើគ្នាកុំឲ្យចំណែនគ្នាយីគាត់ហ្នឹងគិតបានវែងឆ្ងាយណាឃើញអ្នកទាំងអស់គ្នាទឹកចិត្តឪពុកពេលហ្នឹងហ៊ីមីងបានស្ដាប់ឮហើយគាត់ក៏អស់បារម្ភអស់អីដែរពួកអីជាការសម្រេចចិត្តរបស់លោកតារបស់គាត់អីចឹងណាហើយគាត់ក៏ថាដល់ពេលវេលាដែលគាត់ទៅហើយគាត់បង្ហាញខ្លួនឲ្យអ្នកផ្ទះហ្នឹងមើលបានមកផ្លែតហើយគាត់ក៏រៀបចំចាក់ចេញទៅប៉ុន្តែចៃដន្យអីទៅពេលគាត់រៀបទៅហើយពុកព្រលឹងពុកគាត់ហ្នឹងបានមកប្រាប់ថាមិនទាន់ចប់ទេដោយសារតែការស្លាប់របស់កូនហ្នឹងគឺមិនមែនស្លាប់ដោយការធ្លាក់ចដាធម្មតាទេគឺមានគេចង់សម្លាប់កូនហើយនេះគឺជាបញ្ហាដែលធ្វើឲ្យហ៊ីមីងបើយើងអត់បានទៅចាប់ជាតិផងដែរគឺគាត់អត់ដឹងថាអ្នកគេសម្លាប់គាត់ទេពេលហ្នឹងពុកគាត់បានរៀបរាប់ទៅតាមពិតអ្វីដែលកើតឡើងទាំងអស់ហ្នឹងគឺជាស្នាដៃប្តីប្រពន្ធពីរនាក់ហ្នឹងឯងអ្នកទាំងអស់គ្នាហើយប្តីគាត់ហ្នឹងដែលជាកូនពៅរបស់តាហ្នឹងហើយក៏ជាពូពៅហ្នឹងគឺមានចិត្តចំណែននឹងឪរបស់ហ៊ីមីងហើយនិងហ៊ីមីងទៀតអញ្ចឹងគាត់គិតថានៅពេលដែលពុករបស់ហ៊ីមីងហ្នឹងស្លាប់ទៅនឹងធ្លាក់មកលើដៃគាត់ឯងទ្រព្យសម្បត្តិអស់ហ្នឹងប៉ុន្តែជាចៃដន្យអីគឺហ៊ីមីងរបស់យើងជាមនុស្សដែលមានការឆ្លៀសវៃបន្តតំណែងពីឪពុកខ្លួនដែលធ្វើឲ្យតារបស់ខ្លួនហ្នឹងបកគលតំណែងឲ្យអញ្ចឹងទៅធ្វើឲ្យកាន់តែមានចំណែនទៀតអញ្ចឹងចំណែនក្មួយខ្លួនឯងអ្នកទាំងអស់គ្នាអើយអញ្ចឹងមែនសម័យទៅគឺគាត់នឹងឯងជាអ្នកច្រានចដារបស់ហ៊ីមីងឲ្យធ្លាក់មកបែកក្បាលស្លាប់នឹងឯងហើយហ៊ីមីងរបស់យើងហ្នឹងក៏កើតជាខ្មោចគ្មានដឹងអីទេអ្នកទាំងអស់គ្នាមានគំនុំសងសឹកកាន់តែខ្លាំងឡើងអ្នកណានិយាយអីក៏អត់ស្ដាប់ដែរគាត់អាចគ្រប់គ្រងអារម្មណ៍កំហឹងអាឃាតរបស់គាត់បានទេប្រហែលឆ្នាំហ្នឹងគឺគាត់អត់ដឹងអីសោះតែម្ដងធ្វើឲ្យគាត់កាន់តែខឹងហើយគាត់ក៏បានសងសឹកពូរបស់គាត់ហ្នឹងដែលយកពូរបស់គាត់ហ្នឹងយកទៅបោកក្បាលទៅនឹងអាកន្លែងដែលគាត់ស្លាប់ហ្នឹងឲ្យស្គាល់ការឈឺចាប់របស់គាត់ប្រហែលឆ្នាំហ្នឹងមកដែលបែកពីប្អូនស្រីហើយនិងម៉ែរបស់គាត់ថាជាពលឹងតែតោអញ្ចឹងណាតែសាច់ខ្លួនឯងវាមិនខុសខើដល់អ្នកហ្នឹងទេអ្នកទាំងអស់គ្នាតាមពិតនៅពីក្រោយរឿងហ្នឹងមកតង់ទៀតគឺប្រពន្ធរបស់គាត់ជាអ្នកបជាទាំងអស់គឺម្នាក់ស្រីដែលស្លូតមើលអញ្ចឹងគេថាមើលគេក្នុងបែកធ្លុះមែនគឺគាត់ហ្នឹងបន្ទាប់ពីឃើញមីងយើងស្លាប់ហើយហ្នឹងគឺគាត់បានមកចង់ប្រហើយជីវិតគាត់តែម្ដងបើសិនជាយកទៅពេទ្យដូចម្ដងថ្នាក់ហ្នឹងឯអ្នកទាំងអស់គ្នាគឺអាចនៅរស់អីអញ្ចឹងដែរប៉ុន្តែគឺគាត់មកជន់សាក់សពហ្នឹងថែមតែម្ដងហើយគាត់ក៏បានថានេះគឺជាស្នាដៃរបស់គាត់ក៏ទទួលស្គាល់ថាគ្រប់យ៉ាងគឺជាស្នាដៃរបស់គាត់ហើយក៏អត់មានទទួលកំហុសខ្លួនឯងថាមកពីប៉ាក្មេកគាត់ហ្នឹងលំអៀងអត់មើលឃើញគាត់នៅក្នុងកែវភ្នែកអីអញ្ចឹងទៅនេះជាការចំណែនរបស់សាច់ថ្លៃអញ្ចឹងណា
ដែរគាត់នឹងថាបើគាត់មិនបានទ្រព្យសម្បត្តិទាំងអស់ហ្នឹងអ្នកណាក៏មិនបានដែរគាត់ក៏យកសាំងយកមកចាក់ដុតនៅកណ្ដាលផ្ទះតែម្ដងដែលធ្វើឲ្យទូរស័ព្ទយើងឃើញហើយហ្នឹងក៏ចូលទៅខាត់ពេលនេះហៀមីងរបស់យើងមកសងសឹកមីងថ្លៃរបស់ខ្លួនទៀតដាក់យកអូដាក់អញ្ចឹងទៅឲ្យសមមុខតែពេលហ្នឹងទូរស័ព្ទរបស់យើងអត់ខ្វល់ទេគឺគាត់ខ្វល់តែអាភ្លើងឆេះទេអត់បានមើលមីងគាត់ទេគឺគាត់រត់ចូលទៅយកអាផ្លាកភ្លើងអស់ហ្នឹងហើយយកផ្លាកភ្លើងបងគាត់ទៀតគឺគាត់អត់ចង់ឲ្យបងគាត់ស្លាប់ម្ដងទៀតទេអ្នកទាំងអស់គ្នាភ្លើងកាន់តែឆេះខ្លាំងឡើងហើយទូរស័ព្ទរបស់យើងចេញមកអត់រួចទេតែពេលហ្នឹងពីដានភ្លើងហ្នឹងធ្លាក់មកសកត់លើគាត់ប៉ុន្តែចៃដនអីហៀមីងរបស់យើងគឺគាត់មកជួយបងស្រីគាត់ភ្លើងរបស់ហៀមីងយើងកាន់តែខ្សោយទៅគាត់បានស្រីឲ្យបងស្រីគាត់រត់ចេញទៅលឿនណាមានគ្រោះថ្នាក់លើហើយប៉ុន្តែបងស្រីរបស់គាត់ហ្នឹងគឺអត់មានកម្លាំងឯអ្នកទាំងអស់គ្នាព្រោះឲ្យឆ្លុះផ្សាយញពេលហ្នឹងពីអ្នកបងប្អូនហ្នឹងក៏ទៅទាំងពីរអ្នកតែម្ដងហើយអាណិតខ្លាំងមែនតើហ្មងគឺអត់មានមធ្យោបាយអីទេគឺកាន់ដៃបងអូនហើយញញឹមដាក់គ្នាកថានឹងស្លាប់ទៅជាមួយគ្នាម្ដងទៀតប៉ុន្តែហេតុការណ៍ពិសេសបានកើតឡើងហើយគឺចដូនចតាទាំងអស់ហ្នឹងគឺគាត់មកជួយចៅរបស់គាត់តែពេលហើយពេលហ្នឹងហៀមីងរបស់យើងគឺគាត់សប្បាយចិត្តខ្លាំងមែនតើព្រោះដឹងថាចដូនចតាមកជួយបងអូនរបស់គាត់នឹងអត់អីហើយគាត់ក៏ពេលហ្នឹងគាត់ក៏បានទៅចាប់ជាតិនៅពេលហ្នឹងទៅដោយសារតែគាត់អស់អីអ្នកទាំងអស់គ្នាអស់ឡៃហើយកាត់មកប្រហែលខែក្រោយមកហ្នឹងទូរស័ព្ទរបស់យើងបានសម្រេចគោលដៅរបស់គាត់ហើយគាត់ខ្លាចជា content creator ហើយអ្វីដែលគាត់និយាយហ្នឹងគឺគាត់និយាយតែរឿងដែលកើតឡើងនៅក្នុងគ្រួសារគាត់និយាយចំយកពីជីវប្រវត្តិគ្រួសារគាត់អីចឹងហើយផ្ទុះការគ្រប់គ្រងច្រើនខ្លាំងមែនតើហើយគឺគ្រួសាររបស់គាត់គឺម្នាក់កែប្រែចរិតអស់ហើយគាត់ក៏បានមករៀបចំមកកន្លែងផ្ទះថ្មីរបស់គាត់អីចឹងណាមានចដូនចតាគាត់យកមកកន្លែងថ្មីចឹងទៅហើយទូរស័ព្ទរបស់យើងក៏បានសម្រេចគោលដៅរបស់បងប្រុសគាត់ដែរគឺគាត់បានបើកហាងនំបាញ់ឆាវប្រចាំតកគាត់នឹងឡើងវិញហើយមានការអ៊ូអរជួបជុំគ្នាសប្បាយខ្លាំងមែនតើនៅពេលនោះគឺទូរស័ព្ទបានឃើញព្រលឹងបងគាត់មកបាយគាត់អីចឹងណាបែបថាមកលាចុងក្រោយហើយព្រលឹងគាត់ក៏នៅនឹងដែររបៀបថាទោះវិញ្ញាណទៅក៏ដោយក៏ការចងចាំអនុស្សាវរីយ៍ទាំងអស់បាននៅជាមួយនឹងគ្រួសារគាត់ដដែលគឺអត់មានបាត់បង់អីទេអញ្ចឹងទីបញ្ចប់នៃរឿងនេះគឺ happy ending អត់អីទេអ្នកទាំងអស់គ្នាជាមួយនឹងស្នាមនិយមគ្រប់គ្នាតែម្ដងហើយគ្រួសារក៏បានជួបជុំគ្នាត្រឹមតែប៉ុណ្ណេះអរគុណច្រើនបាយបាយ